តែស្រឡាញ់ស្រឡាញ់តែកណ្ដាលមើលបាបណាបាអាចថាណាបងណាស្រាមលឹងលឹងបាទចាំតែស្បាប្រាប់តែបាទតែទីបាទអានំទៅតែស្នេហាក៏ព្រួយលែងណាប្រាទាំងបានតែស្រឡាញ់តែតែស្រឡាញ់តែស្រឡាញ់តែស្រឡាញ់ស្រឡាញ់តែកណ្ដាលតែបាបណាបាអាចអានផងណាបាណាគេណាស់គេយកគាត់ចាំយើងដាក់មកដល់ហើយត្រាតិចណាស់តែគឺបាអរគុណបងប្អូនជួយបានជួយឡាតបងប្រាំជួយអរគុណប្រាំជួយពីដើមមកបើយើងចេញប្រាំមិញឥឡូវប្រាំជួយអឺទទួលប្រាំជួយប្រាំជួយដាក់ពីរជួយសម្រាប់ជួយជួយបងប្អូនដាក់ពីរជួយទៅបានជួយលោកចេញគាត់ឯងជួយប្រាំមិនដែរកម្លាំងសាប្រាំជួយទៅក្រោយប្រាំជួយទៅក្រោយប្រាំជួយទៅក្រោយមេបុកគាត់ទៀតនេះកាពីទី1ឯងបាទបងប្អូនក្រុមទទួលតាមបងអន្តរជាតិខាងកងរាជអាវុធហត្ថបាទបានដារៃរបស់គាត់ទាំងអស់មានបានឧបកម្មពីទេសបានហើយបងជាង4ប្រគន់ញោមជាង4ឧបកម្មឱកាសហើយលោកគ្រូឧបកម្មឱកាសពីទេសហ្នឹងហើយនិយាយអត់ទេបាទមកមកចែកចែកអត់អត់ទេក្រោយទៀតក្រោយទៀតបងប្អូនក្រោយទៀតតក្រោយទៀតតក្រោយទៀតបងប្អូនកម៉ារ៉ាមជួរកម៉ារ៉ៃមជួរនិយាយត្រង់ទៅថាអូនណាណាណាប្រាប់ត្រង់មជួរណាឯងសំខាន់ក៏ចាណាណាអើណាចាណាប្រឡងជំនីសบายអត់ទេណាបាត់តាតាបែបណាសบายអត់ទេក្តារប្រឡងក្តារបានតើសុនតាតាបែបម៉េចអូប្រុសចាំអូប្រុសអា